ស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រែកជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះៗអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីជួយចិត្តអិចអន់និយាយដើមគេចាក់ចុចអុចអាលកឹសឆ្កៀឲ្យគេឆ្លើសទស្សន៍ទេគ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនភ្លេចមុខភ្លេចក្រោយសម្បូរដោយល្បិចកលមេយាទមួយរយចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តូនមិនចេះសមរម្យរឹកពីឈ្មោះឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចង់រំស្រឡាញ់ច្រើនអាមានសម្រស់ចូលចិត្តដើរទាក់ទាញរីមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើមុខចូលចិត្តដើរលេងចុះប្រឡូករឹមច្រៀងស៊ីផឹកចាយលើកជិកជាមិនចេះស្រឡាញ់ខ្លួនបណ្ដេញបណ្ដោយអស់បរោះទាំងឡាយប៉ះពាល់បានដោយសេរីនឹងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតផ្ដេសគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រែកជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះៗអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីជួយចិត្តអិចអន់និយាយដើមគេចាក់ចុចអុចអាលកឹសឆ្កៀឲ្យគេឆ្លើសទស្សន៍ទេគ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនភ្លេចមុខភ្លេចក្រោយសម្បូរដោយល្បិចកលមេយាទមួយរយចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តូនមិនចេះសមរម្យរឹកពីឈ្មោះឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចង់រំស្រឡាញ់ច្រើនអាមានសម្រស់ចូលចិត្តដើរទាក់ទាញរីមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើមុខចូលចិត្តដើរលេងចុះប្រឡូករឹមច្រៀងស៊ីផឹកចាយលើកជិកជាមិនចេះស្រឡាញ់ខ្លួនបណ្ដេញបណ្ដោយអស់បរោះទាំងឡាយប៉ះពាល់បានដោយសេរីនឹងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជា
ជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតប្តឹងគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រេះជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះៗអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីចូលចិត្តអិចអរនិយាយដើមគេចាក់ចោចអុចអាងឆ្កឹះឆ្កៀឲ្យគេឆ្លើសទើសទេគ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនផ្លេចមុខផ្លេចក្រោយសម្បូរដោយល្បិចកលមេយាទ100ចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តោមមិនចេះសមរម្យរឹកពីឆ្មោះឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចំរំស្រឡាញ់ច្រើនអាងមានសម្រស់ជឿចិត្តដើរទាក់ទាញរីមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខជឿចិត្តដើរលេងចុះប្រឡោះរឹមជ្រៀងស៊ីផឹកចាយលើឈិកជាមិនចេះស្រឡាញ់ខ្លួនបណ្ដេញបណ្ដោយអស់បរោះទាំងឡាយប៉ះពាល់បានដោយសេរីនឹងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតប្តឹងគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រេះជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីចូលចិត្តអិចអរនិយាយដើមគេចាក់ចោចអុចអាងឆ្កឹះឆ្កៀឲ្យគេឆ្លើសទើសទេគ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើន
ផ្លេចមុខផ្លេចក្រោយសម្បូរដោយល្បិចកលមេយាទ100ចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តូនមិនចេះសំរុំរឹកពីឆ្មងឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចង់រំស្រឡាញ់ច្រើនហើយមានសម្រស់ចុះចិត្តដើរទាក់ទាញរីមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខចុះចិត្តដើរលេងចុះប្រឡងរឹមច្រៀងស៊ីផឹកចាយលើជិកជាមិនចេះស្រឡាញ់ខ្លួនមិនដែលបណ្ដោយអបរោះទាំងឡាយប៉ះពាល់បានដោយសេរីនឹងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតផ្ដេសគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រែកជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីចូលចិត្តអិចអន់និយាយដើមគេចាក់ចុចអុចអាងកឹះឆ្កៀឲ្យគេឆ្លើសទើសទែងគ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនផ្លេចមុខផ្លេចក្រោយសម្បូរដោយល្បិចកលមេយាទ100ចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តូនមិនចេះសំរុំរឹកពីឆ្មងឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចង់រំស្រឡាញ់ច្រើនហើយមានសម្រស់ចុះចិត្តដើរទាក់ទាញរីមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខចុះចិត្តដើរលេងចុះប្រឡងរឹមច្រៀងស៊ីផឹកចាយលើជិកជាមិនចេះស្រឡាញ់ខ្លួនមិនដែលបណ្ដោយអបរោះទាំងឡាយប៉ះពាល់បានដោយសេរីនឹងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតផ្ដេសគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅ
ស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រៀតជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះៗអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីជួយចិត្តអេចអល់និយាយដើមគេចាក់ចោចអុចអាងកឹកឆ្កៀឲ្យគេឆ្លើសទស្សន៍គ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនផ្លេចមុខផ្លេចក្រោយសម្បូរដោយល្បិចកលមេយាទ100ចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តូនមិនចេះសមរម្យរឹកពីឆ្មោះឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចង់រំស្រឡាញ់ច្រើនអាងមានសម្រស់ចូលចិត្តដើរទាក់ទាញរីមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខចូលចិត្តដើរលេងចុះប្រឡងរឹមច្រៀងស៊ីផឹកចាយលើជិកជាមិនចេះស្រឡាញ់ខ្លួនមិនដែលបណ្ដោយអស់បរោះទាំងឡាយប៉ះពាល់បានដោយសេរីនឹងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតប្តឹងគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រៀតជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីជួយចិត្តអេចអល់និយាយដើមគេចាក់ចោចអុចអាងកឹកឆ្កៀឲ្យគេឆ្លើសទស្សន៍គ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនផ្លេចមុខផ្លេចក្រោយសម្បូរដោយល្បិចកលមេយាទ100ចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តូនមិនចេះសមរម្យរឹកពីឆ្មោះឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចង់រំស្រឡាញ់ច្រើនអាងមានសម្រស់ចូលចិត្តដើរទាក់ទាញរីមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខចូលចិត្តដើរលេងចុះប្រឡងរឹមច្រៀងស៊ីផឹកចាយលើជិកជាមិនចេះស្រឡាញ់ខ្លួនមិនដែលបណ្ដោយអស់បរោះទាំងឡាយប៉ះពាល់បានដោយសេរីនឹងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្ត
ជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតប្តឹងគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅស្រីមិនគួរយកជាប្រពន្ធកូនប្រុសមានម្ដាយរឿងគូសកលរបស់កូនម៉ែមិនចង់លូកដៃចូលទៅជ្រេះជ្រែកកូនទេតែម៉ែគ្រាន់តែចង់ណែនាំកូនខ្លះៗអំពីមនុស្សស្រីដែលកូនមិនគួរយកមកធ្វើជាគូអនាគតម៉ែដឹងថាមនុស្សយើងគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេតែក៏មិនចង់ឲ្យកូនយកមនុស្សស្រីអាក្រក់ពេកដែរបើមិនបានល្អឥតខ្ចោះសូមត្រឹមតែប្រហាក់ប្រហែលម៉ែក៏បានដែរណាកូនមនុស្សស្រីជួយចិត្តអិចអន់និយាយដើមគេចាក់ចុចអុចអាងឆ្កឹះឆ្កៀឲ្យគេឆ្លើសទើសទេគ្នាកូនប្រុសម្ដាយមិនគួរយកជាភរិយាឡើយមនុស្សស្រីមិនចេះស្រឡាញ់ឪពុកម្ដាយមិនមានចិត្តកតញ្ញូចូលចិត្តដើរលេងភ្លើតភ្លើនភ្លេចមុខភ្លេចក្រោយសម្បូរដោយល្បិចកលមេយាទ100ចម្ពោះពូកែភុតផោកុហកបោកប្រាស់មិនស្គាល់ចាស់មិនស្គាល់តូនមិនចេះសំរុំរឹកពីឆ្មោះឆ្មៃស្រីទាំងអស់នេះកូនក៏មិនគួរយកមកធ្វើជាភរិយាដែរមនុស្សស្រីមានសម្រស់ឆើតឆាយខ្លាំងពេកសម្បូរបរោះចង់រំស្រឡាញ់ច្រើនអាងមានសម្រស់ចូលចិត្តដើរទាក់ទាញរៀងមុនស្នេហ៍ដាក់មនុស្សប្រុសមិនរើសមុខចូលចិត្តដើរលេងចុះប្រឡងរឹមច្រៀងស៊ីផឹកចាយលើជីកជាមិនចេះស្រឡាញ់ខ្លួនបណ្ដិតបណ្ដោយអស់បរោះទាំងឡាយប៉ះពាល់បានដោយសេរីនិងមិនចេះទុកដាក់រក្សាទ្រព្យសម្បត្តិមនុស្សស្រីបែបនេះបើកូនយកមកជីវិតនឹងរលាយរលត់មិនខានឡើយមនុស្សស្រីដែលឲ្យតម្លៃទៅលើវត្ថុសម្ភារៈនិយមហឺហាស៊ីវិល័យស្រឡាញ់តែមាសប្រាក់ជាងទឹកចិត្តជាពិសេសស្ត្រីឈ្មោះថាជាប្រពន្ធគេកូនក៏មិនគួរគិតដល់ដែរនឹងមនុស្សស្រីដែលពូកែផឹកស្រាដូចប្រុសពូកែឆ្លោះទើសទេពូកែលេងល្បែងស៊ីសងពូកែដើរលេងមិនគិតប្តឹងគិតកូនស្ត្រីទាំងអស់នេះបើអាចជៀសបានកូនគួរតែជៀសទៅ